ចម្រើនពរជំនឿអញ្ចឹងមិនមែនពាក់ព័ន្ធសាសនាទេវាពាក់ព័ន្ធនឹងការយល់ឃើញខុសត្រូវតែប៉ុណ្ណឹងអត់មែនសាសនាណាជាម្ចាស់នៃជំនឿនឹងទេរឿងមនុស្សស្លាប់ហើយកើតក្នុងកំណើតថ្មីហើយនៅតែស្គាល់គ្នាបានហ្នឹងវាមានពិតក្នុងធម្មជាតិយ៉ាងមែនសូម្បីតែពុទ្ធសាសនាហ្នឹងក៏សម្ដែងដែរអាត្មាលើកអឺជាសាច់រឿងឧទាហរណ៍មួយចុះក្នុងពុទ្ធសាសនាហ្នឹងលោកនិយាយអំពីសាច់រឿងនៃបុរសម្នាក់ មិនមែនបរោះម្នាក់ទេកើតពីដើមហ្នឹងគាត់បើនិយាយទៅភិក្ខុមួយរូបប៉ុន្តែអតីតជាតិគឺបរោះម្នាក់បរោះម្នាក់ហ្នឹងគាត់មានគ្រួគាត់មានគ្រួសារគាត់ជាអ្នកធ្វើស្រែស្រឡាញ់ប្រពន្ធខ្លាំងណាស់យកចិត្តទុកដាក់នឹងភរិយាហ្នឹងស្រឡាញ់មែនតើប៉ុន្តែដល់ពេលភរិយាគាត់វានៅក្មេងគាត់មិនស្មោះត្រង់នឹងប្តីដល់ពេលប្តីចេះតែធ្វើការបាត់អត់គាត់លួចមានសហាយស្មត់នៅផ្ទះណាដល់ពេលខ្លាចធ្លាយបែកការក៏ពិភាក្សាជាមួយសហាយស្មន់ធ្វើស៊ីប្តីណាដល់ពេលអញ្ចឹងសហាយស្មន់ហ្នឹងប្រុសរបស់គេហ្នឹងគេក៏រៀបឧបាយកលសម្លាប់បរោះនឹងបានបាត់ទៅតែបរោះនោះអត់ដឹងខ្លួនទេអត់ដឹងថាខ្លួនស្លាប់ហ្នឹងដោយសារស្នាដៃប្រពន្ធនិងសហាយស្មន់អត់នៅដឹងខ្លួនទេអត់ដឹងថាខ្លួននឹងស្លាប់ដោយសាររឿងហ្នឹងទេបើយើងនិយាយថាគាត់ថាខ្លួនស្លាប់ដោយសារឧបតវហេតុអីចឹងណាតែការពិតគឺប្រពន្ធរបស់ខ្លួននេះតែខ្លួនគិតថាស្រឡាញ់បំផុតហ្នឹងជាមួយនឹងសហាយស្មន់ហ្នឹងគេសហការគ្នាសម្លាប់គាត់បំណាច់នៃចិត្តតោងណាញោមបំណាច់នៃចិត្តចុចចម្ពាក់ចិត្តតោងនៅរស់ណាតោងប្រពន្ធនឹកឃើញតែប្រពន្ធគាត់ហ្នឹងរៀបស្លាប់នឹកឃើញតែប្រពន្ធនេះអត់ឃើញណាទេជាប់នឹងប្រពន្ធហ្នឹងមកអត់ដឹងថាស្លាប់តែបើដឹងតែខ្លួនឯងត្រូវស្លាប់ដោយសារប្រពន្ធហើយជាមិនតោងណាមានតែគំនុំមានតែអីណាបើគាត់ដឹងណាគាត់នៅអឡោះឡៃរៀបរៀបដាច់ខ្យល់នៅអឡោះឡៃប្រពន្ធហ្នឹងអំណាចនៃការជាប់ចម្ពាក់ដែលគាត់មាននឹងប្រពន្ធហ្នឹងដល់ពេលគាត់កើតក្នុងកំណើតថ្មីគាត់កើតជាកូនគោនៅក្នុងផ្ទះហ្នឹងហើយគោហ្នឹងកើតនៅក្នុងក្រោលគ្រួសារហ្នឹងធំឡើងអត់ដើរតាមមេគោទេតាមតែប្រពន្ធធំមកតិចតាមតែប្រពន្ធចេះតែដើរតាមដល់ពេលប្រពន្ធនឹងសង្ស័យថាប្តីសម្លាប់កូនគោនឹងទៀតគោនឹងស្លាប់ហើយមិនទៅណាទៅកើតឆ្កែកើតកូនឆ្កែកូនឆ្កែហ្នឹងដើរតាមតានាងហ្នឹងហើយនាងនឹងទៅណាម្ដងម្ដងពួកប្រុសប្រុសគេចេះផ្ងាប់ថាអូព្រានព្រៃមកថ្ងៃនេះបានសាច់ស៊ីពួកព្រានព្រៃគេដើរទៅណាម្ដងម្ដងគេមានឆ្កែដើរពីក្រោយណាហើយនាងនឹងចេះខឹងថាឆ្កែហ្នឹងថាវាដើរតាមអញសង្ស័យរឿងហ្នឹងសង្ស័យរឿងហ្នឹងនឹកឃើញថាប្តីអញទៀតហើយហៅឆ្កែនឹងមកលងលងលងយកខ្សែចងកខ្សែហ្នឹងភ្ជាប់ជាមួយនឹងក្អមដាក់ដីខ្សាច់រុញទៅលាក់ទឹកហើយឆ្កែហ្នឹងពីដើមអត់ដែរនាងស្រឡាញ់ទេនាងដេញគប់ឡូនព្រោះលឺនាងនឹងហៅម្ដងអនេះបកកតុយទៅឯនោះលងលងយកទៅទៅលាក់ទឹកនេះញោមអាចារ្យមួយរឿងគេសម្លាប់នេះដល់ពេលកើតម្ដងទៀតទៅកើតឯណាទៅកើតកូននាងនឹងតែម្ដងទៅកើតកូននាងហ្នឹងដល់ពេលទៅកើតកូននាងកូនហ្នឹងគ្រាន់តែកើតមកភ្លាមនៅចាំមុខម្ដាយណានៅចាំរឿងហ្នឹងអត់លែងកូនហ្នឹងប៉ះអត់បានទេម្ដាយប៉ះអត់បានទេដឹងតែយំដឹងតែប្រកាច់អ្នកផ្សេងផ្សេងប៉ះបានម៉ាក់យាយអំបៅដោះបានម៉ែដោះអំបៅដោះបានតែម្ដាយហ្នឹងគឺប៉ះអត់បានទេកូនហ្នឹងតាំងពីតូចមករហូតដល់ចេះនិយាយម្ដាយប៉ះអត់បានមកគឺស្អប់ម្ដាយហើយម្ដាយដឹងចេះស្រឡាញ់កូនតែកូនហ្នឹងស្អប់ម្ដាយដល់ពេលធំឡើងចេះនិយាយល្មមយាយគាត់សួរថាចៅឯងថៃបានស្អប់ម្ដាយចេះលោបសួរឆ្ងល់ហ្នឹងគាត់ឆ្ងល់វិញកូនហ្នឹងប្រចាំរឿងចាស់ទាំងអស់រៀបរាប់រឿងហ្នឹងតាំងពីអតីតជាតិរបស់ខ្លួនប្រាប់យាយហ្នឹងដល់ពេលអញ្ចឹងយាយហ្នឹងគាត់ថាម្ដាយឯងវាអាក្រក់អីយ៉ាងហ្នឹងពេកយើងមិនគួរនៅគ្រួសារពីរនាក់នាំចេញពីផ្ទះហ្នឹងអត់នៅនេះដែលលើករឿងហ្នឹងឲ្យស្ដាប់ណាខ្ញុំរឿងរ៉ាវអតីតកាលរបស់ភិក្ខុមួយរូបណាឲ្យដឹងថារឿងចាំជាតិហ្នឹងវាចាំយ៉ាងមែនវាមានចាំយ៉ាងអញ្ចឹងវាអត់ចម្លែកទេទោះបីពុទ្ធសាសនាហ្នឹងក៏មានបង្ហាញអំពីរឿងហ្នឹងដែរព្រោះដូចបានយើងនិយាយគ្នាខាងដើមថាមនុស្សវាមិនមែនមានតែម្ដងវាមានកំណើតតគ្នាអញ្ចឹងអញ្ចឹងបើអាចាស់ជាហេតុនាំឲ្យមានអាថ្មីណាអាថ្មីហ្នឹងគង់តែសល់អាស្អីដែលស្តៀងអាចាស់ហ្នឹងតើណាខ្ញុំអត់ចម្លែកទេរឿងចាំជាតិចាំអីប៉ុន្តែអ្នកខ្លះទេគាត់ប្រមើប្រមាយទេអ្នកខ្លះទៀតគាត់ប្រឌិត ដូចស្រុកខ្មែរចាប់ជាតិអញ្ចឹងអន្តរទេវីចាប់ជាតិហ្នឹងមិនមែនទេដឹងអត់មកមានអន្តរតាវីណាមកចាប់ជាតិទេអត់ទេចៃវរ្ម័នចាប់ជាតិជួនណាតចាប់ជាតិសន្ធិសមុទ្រចាប់ជាតិសត្វតបោកសត្វតភូតដូចមិនដែលឃើញពលពតចាប់ជាតិមួយមួយបើតាមម្ដេចជួនណាតចាប់ជាតិក៏មានពលពតចាប់ជាតិដែរមែនទេអៀងសេរីចាប់ជាតិខៀវសុផនចាប់ជាតិរាស្មាច់ចាប់ជាតិអុយក៏មកអីតែអន្តរទេវីចៃវរ្ម័នគឺសត្វតបោកពួកមនុស្សចូលចិត្តយកអានឹងយកគេឈ្មោះគេហៅស៊ីពេមនុស្សស៊ីកំអែលអ្នកល្បីល្បាញស៊ីកំអែលខ្មោចអញ្ចឹងយើងកុំទៅរវល់ណាបើបែបហ្នឹងមិនមែនទេបែបហ្នឹងណាលក្ខណៈបោកប្រាស់អញ្ចឹងមែនទេយើងកុំទៅរវល់នាំឲ្យខ្មែរវល់វក់។